ាទឥឡូវយើងបានមកដល់ទីតាំងនៃភោជនីយដ្ឋានវណ្ណាហើយបើគ្រាន់តែយើងចូលមកដល់នេះគឺយើងឃើញកន្លែងសម្រាប់ការធ្វើជាប្រភេទស៊ុបរបស់គាត់តែម្ដងគឺមានក្នុងនេះគឺមានជាប្រភេទសាច់មានជាប្រភេទលាយជាមួយនឹងគ្រឿងទឹកស៊ុបរបស់គាត់គឺជាប្រភេទស៊ុបគុយទាវក៏មានគឺជាស៊ុបតង់ចាំក៏មានហើយនឹងស៊ុបស៊ីឆាន់ផងដែរដែលមានទីតាំងស្ថិតនៅលើផ្លូវ454នៅខាងលិចនៃបឹងត្បែកផ្លាហ្សាហើយហាងវណ្ណានេះគឺមានម្ហូបចម្រុះតែម្ដងគឺមានទាំងអាហារពេលព្រឹកដែលយើងអាចទទួលទានបានសម្រាប់អាហារពេលថ្ងៃត្រង់គឺមានជាប្រភេទម្ហូបកំមងដែលយើងអាចកំមងភ្លាមៗញ៉ាំភ្លាមៗក្តៅៗតែម្ដងហើយក្រៅពីនេះក៏មាននៅប្រភេទស៊ុបផងដែរមានស៊ុបគុយទាវមានស៊ុបមីតង់ចាំមានស៊ុបស៊ីឆាន់ផងដែរជាមួយនឹងរសជាតិដិតដិតឆ្ងាញ់មែនទែនហើយអ្វីដែលសំខាន់គឺជាប្រភេទស៊ុបមីតង់ចាំផ្ទាល់តែម្ដងជាមួយនឹងស៊ុបមីតង់ចាំនេះបើតាមបងស្រីម្ចាស់ហាងគឺគាត់បាននិយាយថាជាប្រភេទរូបមន្តប្រចាំគ្រួសាររបស់គាត់ឬក៏ជារូបមន្តស៊ុបមីតង់ចាំបែបបុរាណផ្ទាល់តែម្ដងដោយគាត់បាននិយាយថាកន្លងទៅជាមួយនឹងស៊ុបមីនេះគឺគាត់ធ្វើញ៉ាំសម្រាប់តែក្រុមគ្រួសាររបស់គាត់ទេប៉ុន្តែគាត់ដោយសារតែមានរសជាតិឆ្ងាញ់ហើយមានការជំរុញពីគ្រួសាររបស់គាត់ផងគាត់ក៏បានបើកនៅមុខម្ហូបស៊ុបមីតង់ចាំនេះនៅក្នុងហាងវណ្ណាផ្ទាល់ហើយជាមួយរសជាតិគឺឆ្ងាញ់ហើយកំពុងតែទទួលបាននៃការចាប់អារម្មណ៍ច្រើនពីអតិថិជនរបស់គាត់ផងដែរសម្រាប់ការមកទទួលទានជាមួយនឹងស៊ុបមីតង់ចាំនេះគឺមានរសជាតិឆ្ងាញ់មែនទែនហើយក្នុងនោះគឺគាត់មានអេតបន្ថែមជាមួយនឹងប្រភេទសាច់គឺមានច្រើនប្រភេទមានទាំងប្រភេទប្រហិតគ្រឿងសមុទ្រពោះគោមានទាំងសាច់ជ្រូកបំពងឈាមទាហើយនឹងមាននៅសាច់ផ្សេងៗទៀតដែលនឹងត្រូវដាក់ជាមួយនឹងស៊ុបមីតង់ចាំឬក៏ស៊ុបស៊ីឆាន់ដែលយើងនឹងកំពុងផ្ទាល់តែម្ដងហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍គឺសម្រាប់ស៊ុបមីតង់ចាំមួយចានគឺតែ 10,000 រៀលទេដែលយើងអាចទទួលទានបានហើយបើសិនជាយើងមានគ្នាច្រើនយើងចង់ញ៉ាំជុំគ្នាមានគ្នាពី4ទៅ5នាក់អីយើងអាចកំងជាមួយនឹងស៊ុបមីតង់ចាំពិសេសគឺគាត់ដាក់មួយឆ្នាំងឲ្យតែម្ដងដែលមានជាមួយនឹងប្រភេទសាច់ច្រើនមែនទែនមានទាំងដាក់ពងមាន់បន្ថែមទៀតហើយមួយឆ្នាំងនេះគឺថាសម្រាប់មនុស្ស4ទៅ5នាក់គឺដឹងតែឆ្អែតឆ្ងាញ់នឹងពោះតតែម្ដងពីព្រោះថាដូចបានបញ្ជាក់ជូនចឹងគឺរសជាតិមិនចាំបាច់បន្ថែមគ្រឿងអីឲ្យច្រើនបន្ថែមទៀតទេគឺឆ្ងាញ់តែម្ដងគឺគាត់ធ្វើមកល្មមសម្រាប់យើងទទួលទានប៉ុន្តែសម្រាប់អ្នកដែលគាត់ចង់ទទួលទានរឿងហឹលឬក៏ចូលចិត្តហឹលអាចបន្ថែមតែជាមួយនឹងម្ទេសបន្តិចមកគឺថាដឹងតែជាតិតែម្ដងហើយក្រៅពីនេះក៏មាននៅមុខម្ហូបផ្សេងទៀតដែរដែលគាត់នឹងបង្ហាញជូននៅក្នុងកម្មវិធីរបស់យើងហើយក្នុងនោះគឺមានដូចជាប្រភេទបាយផ្លែមន់អំបិលម្ទេសដែលមើលទៅគឺជាមួយនឹងសាច់មន់របស់គាត់គឺគាត់បំពងភ្លាមៗដាក់ជាមួយនឹងម្ទេសពីលើមកគឺថាពិតជាទំនងមែនទែនហើយជាមួយនឹងម្ទេសនេះក៏មិនសូវជាហឹរពេកដែរយើងអាចទទួលទានជាមួយនឹងតបជាមួយនឹងសាច់មន់នឹងមកហើយជាមួយនឹងបាយមកគឺថារសជាតិអេមមែនទែនហើយកាពីនឹងក៏មាននៅផាត់ថៃដែរដែលផាត់ថៃគឺគាត់បានប្រើប្រាស់ជាមួយនឹងគុយទាវសរសៃធំហើយគុយទាវនេះគឺមានអារម្មណ៍ថាស្វិតហើយឆ្ងាញ់នៅពេលដែលយើងច្បល់ជាមួយនឹងគ្រឿងដែលគាត់បានដាក់នៅក្នុងចាននេះគឺមានអារម្មណ៍ថាជាតិឆ្ងាញ់ខ្លាំងមែនទែនហើយបន្តមកទៀតនេះគឺជាបាយឆាសាច់ក្តាមដែលមើលទៅពិតជាទំនងមែនទែនជាមួយនឹងគ្រាប់បាយដែលគាត់បានឆាហើយអ្វីដែលពិសេសគឺជាមួយនឹងសាច់ក្តាមគឺដុំដុំនៅលើចាននឹងតែម្ដងគឺពិតជាទំនងមែនទែនហើយសាច់ក្តាមនោះគឺថាស្រស់ស្រស់ឆ្ងាញ់ជាមួយនឹងការឆាបោះគាត់គឺពិតជាទំនងហើយនឹងមានឱជារសមែនទែនជាមួយនឹងបាយឆាសាច់ក្តាមដែលយើងបានបង្ហាញនេះហើយអ្វីដែលពិសេសប្រចាំហាងនោះដូចបានបញ្ជាក់ជូននៅខាងមុខនៃវីដេអូអញ្ចឹងគឺជាប្រភេទស៊ុបមីតង់ចាំដែលបងស្រីម្ចាស់ហាងគឺគាត់បានធ្វើឲ្យតែម្ដងថ្ងៃនេះគឺគាត់ដាក់ជាមួយនឹងចានតូចក៏មាននិងឆ្នាំងធំក៏មានដែរចង់និយាយថាជាមួយនឹងចានតូចគឺយើងអាចទទួលទានសម្រាប់មនុស្សម្នាក់គឺតម្លៃតែ 10,000 រៀលទេជាមួយនឹងរសជាតិឆ្ងាញ់
ហើយសម្រាប់ឆ្នាំងធំនេះគឺយើងអាចទទួលទានបានពីមនុស្សពី4ទៅ5នាក់គឺថាមកអេមតែម្ដងដែលមានការរៀបចំជាមួយនឹងប្រភេទសាច់នៅលើចាននេះគឺច្រើនប្រភេទមែនទែនហើយជាមួយនឹងរសជាតិគឺថាអេមខ្លាំងមែនទែនហើយបន្ទាប់ពីបានញ៉ាំជាមួយនឹងស៊ុបមីតុងចាំជាមួយនឹងរសជាតិដ៏ឆ្ងាញ់ក្តៅក្តៅហឹរហឹរតិចៗនេះក៏មិនភ្លេចដែរជាមួយនឹងភេសជ្ជៈរបស់យើងគឺកូកាដែលយើងក្លាសេតិចតិចយើងគោះមកញ៉ាំជាមួយនឹងស៊ុបមីតុងចាំគឺពិតជាឆ្ងាញ់និងត្រូវជាតិគ្នាខ្លាំងមែនទែនអញ្ចឹងចង់ដឹងថារសជាតិយ៉ាងណាឬក៏ចង់មកភ្លក់អីគឺអាចចេញមកកានហាងវណ្ណាបានដែលទីតាំងរបស់គាត់គឺនៅខាងលិចនៃផ្សារបឹងត្បៃ Plaza នៅលើផ្លូវ454ផ្ទាល់តែម្ដងកុំភ្លេចណាចង់សាកទាំងអស់គ្នាអាចអញ្ជើញមកបានជាមួយនឹងរសជាតិគឺថាអេមែនទែនអ្វីដែលពិសេសគាត់ក៏មានលក់ជាភេសជ្ជៈឬក៏កាហ្វេផងដែរសម្រាប់អតិថិជនរបស់គាត់អញ្ចឹងដូចបញ្ជាក់ជូនម្ដងទៀតបើសិនជាចង់ភ្លក់រសជាតិក៏ដូចជាចង់ដឹងអំពីទីតាំងគឺអាចអញ្ជើញមកផ្ទាល់បានកុំភ្លេចណាទៅភ្លក់រសជាតិអាហាររបស់គាត់ទាំងអស់គ្នា